ជម្រាបសួរបងប្អូនទាំងអស់គ្នាចាសម្រាប់បងប្អូនទាំងអស់គ្នាណាដែលចង់សិក្សាជំនាញកាត់ដេរសម្លៀកបំពាក់បុរសនារីណាចាហាងរបស់យើងខ្ញុំមានប្រូម៉ូសិនសម្រាប់រយៈពេល3ថ្ងៃចាប់ពីថ្ងៃទី15រហូតដល់ថ្ងៃទី18ណាបងប្អូនណាចាចំពោះការសិក្សាគឺសម្លៀកបំពាក់នារី1000ចាសម្លៀកបំពាក់បុរស1000ប៉ុន្តែសម្រាប់ប្រូម៉ូសិន3ថ្ងៃរយៈពេលទី15រហូតដល់ទី18គឺមានប្រូម៉ូសិនចុះ 50% ណាបងប្អូនណាចាហ្នឹងគឺជាឱកាសល្អសម្រាប់បងប្អូនទាំងអស់គ្នាគឺតម្លៃយើងចុះសល់ត្រឹមតែនារី500បុរស500មានហ្វ្រីសិភើ4កាត់សម្លៀកបំពាក់បុរស1ក្បាលនារី1ក្បាលណាចាបុរស1ក្បាលនារី1ក្បាលអញ្ចឹងបងប្អូនទាំងអស់គ្នាចង់សិក្សាជំនាញកាត់ដេរសម្លៀកបំពាក់បុរស នារីចាគឺឱកាសល្អបងប្អូនទាំងអស់គ្នាណាចាមករៀនបន្ថែមបានចារៀនទាំងកាត់រៀនទាំងមួយចេះតែបងប្អូនណារៀនចប់គឺចាញ់លិខិតបញ្ជាសិក្សាជូនបងប្អូនទាំងអស់គ្នាទាំងបុរសនិងនារីចាអរគុណ